កម្ពុជានៅសល់អ្នកជំងឺ Covid-19 ជាង 4,500 អ្នកទៀតតែប៉ុណ្ណោះភ្នំពេញគិតត្រឹមថ្ងៃទី4ខែកញ្ញានេះកម្ពុជានៅសល់អ្នកជំងឺ Covid-19 ចំនួន 4,566 អ្នកទៀតតែប៉ុណ្ណោះដែលកំពុងសម្រាកនៅតាមមន្ទីរពេទ្យនិងមណ្ឌលព្យាបាលក្នុងបណ្ដាខេត្តរាជធានីនេះបើតាមរបាយការណ៍របស់ក្រសួងសុខាភិបាលតាមរបាយការណ៍របស់ក្រសួងសុខាភិបាលតួលេខអ្នកឆ្លងជំងឺ Covid-19 គឺមានការធ្លាក់ចុះក្នុងខែសីហានិងដើមខែកញ្ញាឆ្នាំ2021នេះក្នុងខែសីហារហូតដល់ដើមខែកញ្ញានេះកម្ពុជារកឃើញអ្នកជំងឺ Covid-19 ជាប្រចាំក្នុងចន្លោះពី600អ្នកដល់400អ្នកបច្ចុប្បន្នកម្ពុជាមានអ្នកជំងឺ Covid-19 សរុបចំនួន 94,839 អ្នកករណីនាំចូលពីក្រៅប្រទេសមានចំនួន 15,647 អ្នកក្នុងនោះចំណោមអ្នកវិជ្ជមាន Covid-19 ទាំងអស់គឺមានអវិជ្ជមាន Covid-19 បំលែងថ្មី Delta ចំនួន 1,916 អ្នកអ្នកជាសះស្បើយសរុបចំនួន 92,273 អ្នកនិងអ្នកស្លាប់ចំនួន 1,950 អ្នក